កក្របក្របស្លង់វានេះក្របស្លង់នេះផ្លែវាអែមអែមមកគេស្លង់ទៅវាដាក់ទៅណែនប៉េះមកគេដាក់ទៅហើយយើងចាប់ផ្ដើមលាបផ្លែគោវាតោះមកដាក់ក្របស្លង់ចូលនេះក្របស្លង់ចាំមកគោះវាតិចតិចទៅចូលដល់ហើយអែមហើយពេលនេះមើលហើយមានប្រយោជន៍កុំភ្លេចជួយ like ចុច subscribe អ្នកមួយផងឥឡូវដាក់វិដាងចូលហើយគោះវាតិចតិចដូចគ្នា